បាទរីករាយសាជាថ្មីមកកាន់ YouTube Channel រស់វាសនាថ្ងៃនេះយើងបានជួបគ្នាម្ដងទៀតហើយហើយខ្ញុំក៏សូមបង្ហាញនៅវីដេអូបន្តទៀតសម្រាប់ព័ត៌មានបន្ថែមបងប្អូនសិស្សានុសិស្សក៏ដូចជាប្រិយមិត្តតាមដានតាមបណ្ដាញ YouTube អាចចូលទៅកាន់គេហទំព័រ www.ruhvisna.com ឬនៅក្នុង Facebook រស់វាសនាហើយនៅក្នុង YouTube រស់វាសនាដូចគ្នាបាទបាទដើម្បីមិនខាតពេលយូរនោះសូមតាមដាននៃការសង្ខេបរឿងរាមកេរ្តិ៍ដូចតទៅបាទពេលដែលបានដំណឹងពីហនុមានហើយព្រះរាមក៏លើកទ័ពស្វាទៅលង្កាដោយទ័ពស្វាមានគ្នាតិចពេកព្រះរាមក៏ឲ្យសុគ្រីពជួយរកស្ដេចស្វាដែលមានរទ្ធានុភាពមួយដើម្បីយកជាមិត្តនៅពេលធ្វើសង្គ្រាមសុគ្រីពបានអួតសរសើរអំពីមហាជម្ពូដើម្បីសុំកងទ័ពជំនួយប៉ុន្តែហនុមានមានកិរិយាប្រហើនកោងកាចសំឡុតមហាជម្ពូដូចជាពោលថាបើទៅដល់យប់ឲ្យលើកទ័ពថ្វាយព្រះរាមទាំងយប់បើទៅដល់ថ្ងៃឲ្យលើកទ័ពថ្វាយព្រះរាមទាំងថ្ងៃមហាជម្ពូរាជក៏ឲ្យសេនាចាប់ស្វាទាំងពីរដាក់គុកពេលយប់ហនុមានសន្តំកងទ័ពស្វាទាំងឡាយហើយកាច់សោទ្វារចេញហនុមានក៏បានលើកទាំងក្រែមហាជម្ពូរាជកំពុងផ្ទុំហោះយកទៅថ្វាយព្រះរាមតែម្ដងព្រះរាមខ្លាចមហាជម្ពូពីព្រោះជាស្ដេចស្វាក៏លេចឆេះស្វានេះក៏សុខចិត្តចងស្ពានមេត្រីជាមួយព្រះរាមប៉ុន្តែមិនព្រមធ្វើសហប្រតិបត្តិការដោយខ្លួនឯងនោះឡើយក៏ឲ្យខុននលនិងខុននលជំនួសលោះបានតបមហាជម្ពូរាជហើយព្រះរាមក៏បញ្ជាឲ្យកងទ័ពស្វាទាំងឡាយសងស្ពានទៅកោះលង្កាប៉ុន្តែមជ្ឈបាយនេះมันបានសម្រេចទេព្រោះត្រីទាំងឡាយក្នុងសមុទ្របបួលគ្នាពំថ្មទាំងនោះចេញពេលនោះសុគ្រីពធានាកាឡាខ្លួនឲ្យធំដោយព្រះព្រំផ្ងាបាត់ដៃចំឡងទ័ពហនុមានធានាកាឡាខ្លួនឲ្យធំដេកធ្វើស្ពានឯអង្គតវិញធានាខ្លួនផឹកទឹកសមុទ្រឲ្យរីងប៉ុន្តែព្រះរាមមិនយល់ព្រមសោះឡើយហើយក៏ប្រកាសកំហែងនាងមណីមេខលាទេពធីតារសាសមុទ្រដោយថ្លែងសរឲ្យទឹកសមុទ្រនោះពុះនាងមណីមេខលាភ័យក៏ធានាខ្លួនសងស្ពានថ្វាយព្រះរាមព្រះរាមក៏អាចលើកទ័ពស្វាទៅកោះលង្កាបានលោកដឹងថាព្រះរាមលើកទ័ពមកលង្កាហើយក្រុងរាពណ៍ក៏ចាត់ចែងរៀបចំទ័ពដែរ